សួស្តីជំនួយភាសាជាទីរាប់អានជាពិសេសកូនសិស្សទាំងអស់គ្នាថ្ងៃនេះយើងជួបគ្នាម្ដងទៀតហើយនៅក្នុងវីដេអូនេះយើងសិក្សាអំពីពាក្យបាទពាក្យដែលមានសូរអានដូចគ្នាហើយក៏ពាក្យខ្លះសរសេរដូចគ្នាដែរនៅក្នុងនេះគឺពាក្យកាពាក្យដែលអានឮថាកាសម្រាប់កម្រិតបឋមយើងលើក5យកមកបង្ហាញបាទ1 2 3 4 5កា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 អញ្ចឹងថ្ងៃលោកគ្រូមិនជាអានច្រើនទេសម្រាប់កម្រិតបឋមដោយសារវាមានតិចអញ្ចឹងកូនអាចស្វែងយល់បន្ថែមលោកគ្រូអានតែបញ្យលកាទី1ក៏ណាកដាក់ស្អាកាអញ្ចឹងគ្រូដាក់វាបញ្ចូលគ្នាដោយសារវាសរសេរដូចគ្នាហើយវាមានប្រភេទពាក្យជំនាញដូចគ្នាបាទន័យទី1ដែលកអាកាហ្នឹងគឺបំពង់សម្រាប់ដាក់ទឹកណាធ្វើដោយលោហៈធាតុផ្សេងៗឬដោយដីលាយពណ៌ឬណាដោយដីលាយពណ៌ឬក៏ដោយជ័រក៏ណាដោយជ័រជាដើមខ្លះធ្វើពីដីខ្លះធ្វើពីជ័រគេដុតបាទធ្វើពីដីគេដុតទៅណាពេញថ្មតែញ៉ាំហាក់ពេញថ្មពេញដីគាត់ន័យទី2សរសេរអសយដ្ឋានក៏ណាអសយដ្ឋាននៅស្រោមសម្បត្តិដែលនឹងផ្ញើទៅហើយឯកានឹងណរបាទយើងហៅថាតកាជានេះនៅសប្ដថ្ងៃប្រើជារាជសព្ទគឺព្រះការបានន័យថាទៅជាស្ដេចកាទី3និងកាទី4ទៅស្ទេដូចគ្នាកូនក៏អាការនឹងរើកាទី3ជាកិរិយាមូសរសៃសោតសរសៃអំបោះជាដើមដោយខ្នាអញ្ចឹងកាដោយប្រើខ្នាណាខ្នានឹងគឺបណ្ដាប់កាដាប់មូសរសៃសោតរីឯកាទី4ជានាមបានន័យថាកើតឬអំពើដែលត្រូវធ្វើការចងក្រោយគេការនឹងរើណតន្តឃាតអន្តការជានាមមកនេះថារឿងហេតុដំណើរបាទអរគុណច្រើនជួយកូនអាចអានគូណាហើយនឹងឧទាហរណ៍ផងដែរអានទាំងញុំនៃវានឹងឧទាហរណ៍ឲ្យចាំមែនទេទៅពេលយើងចូលយើងអាចឧទាហរណ៍ខ្លួនឯងណារឧទាហរណ៍ផ្សេងៗខ្លួនឯងបន្ថែមទៀតចេះសង្កាត់ជាងគេគឺកូនចាំនិយមនិយមន័យបាទជាបន្តយើងចូលទៅពាក្យសូដូចសតិសាស្ត្រណាសម្រាប់កម្រិតមធ្យមចឹងដូចគ្នាលោកគ្រូមិនលើកនេះពីលើកនេះតើលោកគ្រូមិនអានបញ្យោពាក្យច្រើនដងទេលោកគ្រូសំទោសមិនអានបន្ថែមឧទាហរណ៍ទេលោកគ្រូអានតែបញ្យោពាក្យលោកគ្រូនឹងអានបញ្យោពាក្យហើយនឹងឧទាហរណ៍សរុបនៅក្នុងកម្រិតឧត្តមបន្តតែម្ដងទៅនៅក្នុងកម្រិតមធ្យមនេះគឺមានទាំងបឋមភូមិនិងមធ្យមទុតិយភូមិលោកគ្រូដាក់មក6លើកសម្រាប់កម្រិតបឋម1ហើយនឹងលើកឧទាហរណ៍មិនជាលើកច្រើនប៉ុន្មានទេកម្រិតឧត្តមអានច្រើនតោះអញ្ចឹងយើងចូលទៅអានកាជានាមមួយបំពង់សម្រាប់ដាក់ទឹកធ្វើដោយលោហៈធាតុផ្សេងៗឬដោយដីលាយពណ៌ឬជ័រជាដើមបាទហើយនៅមួយទៀតគឺសរសេរអាស័យដ្ឋាននៅស្រោមសម្បត្តិដែលនឹងផ្ញើទៅហើយកាទី2កានឹងណរបាទយើងអានថាកាសពថ្ងៃប្រើជារាជសព្ទគឺព្រះការមានន័យថាត្រជាស្ដេចកាទី3និងកា
បាទការទី3ទី4ទី5បាទសរសេរនេះគ្នាការទី1មានន័យដូចឯកទីឯកាការទី3សំទោការទី4និងទី5តកតងគ្នាបាទជំងឺតកតងយ៉ាងម៉េចឥឡូវយើងអានការទី3ការនឹងរើអន្តរការមូសរសៃសោតមូសរសៃសោតសរសៃអំបោះជាដើមដោយខ្នាហើយឯការទី4អានឹងយើងពាក្យខ្ចីពីបាលីមកមានន័យដល់ទៅ3បាទអូន័យទី1ជានាមតែន័យទី2ជាកិរិយាសព្ទបាទជាកិរិយាសព្ទផ្លិចបានលុបចេញទៅហើយផ្លិចដាក់មកវិញន័យទី3ហ្នឹងក៏ជាកិរិយាសព្ទដែរបាទអញ្ចឹងន័យទី1ដែលជានាមកិច្ចឬអំពើដែលត្រូវធ្វើរីឯន័យទី2គឺកាត់ពីពាក្យការពារបាទអញ្ចឹងយើងឆែកមកពាក្យបន្ថែមពាក្យបន្ថែមមានន័យថាអំពើដែលបិទបាំងណាបិទបាំងរារាំងឬខាត់ខាំងពីសັດកំណាច់អ្វីមួយបាទការដូចយើងខាំងយើងការពារឧទាហរណ៍ការខ្លួនបាទឧទាហរណ៍ជាបាក់មេបាទមិញថានឹងអានសរុបនៅក្នុងកម្រិតឧត្តមចឹងចាំកម្រិតឧត្តមចុះសូមឲ្យវីដេអូយើងវែងការទី3ការទី3ទំនងជាកាត់ពីពាក្យរៀបការគឺរៀបចំកិច្ចវិវាហមង្គលបាទរៀបចំកិច្ចវិវាហមង្គលហ្នឹងគឺពិពាបាទអាពីពិពាហើយរីឯការទី5ការទី5ពាក្យសម្រាប់អីពាក្យសម្រាប់ដាក់ខាងដើមពាក្យដែលជាកិរិយាបាទយើងថាពាក្យក្នុងលក្ខណៈភាសាវិជាគេហៅជាសព្ទជាអីចឹងទៅគេអាចហៅជាសព្ទសម្រាប់ប្រើដាក់ខាងដើមពាក្យដែលជាកិរិយាសព្ទផ្សេងៗដើម្បីធ្វើឲ្យទៅជានាមសព្ទដូចជាសំពះជាកិរិយាចឹងថែមការទៅជាការសំពះចឹងមានលក្ខណៈពាក្យជានាមប្រភេទពាក្យជានាមហូបជាកិរិយាបាទអញ្ចឹងដើម្បីឲ្យទៅជានាមសព្ទដាក់ការទៅទៅជាការហូបអញ្ចឹងបានផ្នែកពាក្យជានាមជាដើមចុងក្រោយគេការជានាមមានប្រភពពាក្យសំស្ក្រឹតបាលីបាទករណៈមានន័យថារឿងហេតុដំណើរបាទអរគុណអញ្ចឹងយើងនឹងបន្តទៅកម្រិតឧត្តមបាទនៅក្នុងកម្រិតទូទៅសម្រាប់អ្នកសិក្សាទូទៅដល់ឧត្តមនេះគឺមានការពង្រីកសក្តីបាទដែលសំរុំទៅតាមអ្នកសិក្សាស្រាវជ្រាវអញ្ចឹងខ្ញុំសូមអានទាំងអស់ការនេះក៏មាន6ដូចទៅក្នុងគុណមជ្ឈុំដែរតែបាទពង្រីកលម្អិតបង្ហាញព័ត៌មានផ្សេងៗការទី1បាទមានន័យ2 1បំពង់សម្រាប់ដាក់ទឹកធ្វើដោយលោហៈធាតុផ្សេងៗឬដោយដីលីពណ៌ឬជ័រជាដើមឧទាហរណ៍កូនត្រូវជូតសម្អាតការទឹកសិនមុននឹងយកមកប្រើព្រោះវាអាចនឹងប្រឡាក់បាទអាប្រឡាក់នឹងយើងមិនដាក់ក៏បានដែរព្រោះវាអាចនឹងជាប់ធូលីដីឬមេរោគយើងចង់និយាយឲ្យវែងថែមមួយម៉ាត់ទៀតទៅប្រឡាក់បាទច្បាស់លាស់ឬតែជាប់នឹងជាប់ធូលីដីក៏យើងយល់ហើយនៃទី2សរសេរអាស័យដ្ឋាននៅស្រោមសម្បត្តិដែលនឹងផ្ញើទៅឧទាហរណ៍ការស្រោមសម្បត្តិ
ការទី2បាទការនឹងនោនោនោរបាទជាពាក្យមកពីយះនិយាយខ្ចីប្រើពីសំស្ក្រិតគឺការបែជាករណៈបាទករណៈករណៈករណៈរៀងនឹងមកនេះជាបាទឥណ្ឌាភាសាឥណ្ឌាបុរាណសពថ្ងៃប្រើជារាជសព្ទគឺព្រះការទៅជាស្ដាច់យើងហៅទៅប៉ុណ្ណឹងការទី3ជាកិរិយាសព្ទបាទសពកហ្នឹងគឺជាមានសន្តានពាក្យបាទសន្តានពាក្យវាដែលកម្លាយទៅជាខ្នាមូសរសៃសោតសរសៃអំបោះជាដើមដែលខ្នាបាទឧទាហរណ៍ការសោតការអំបោះការទី4និងទី5បាទសរសៃដូចគ្នាហើយរីឯមែនទេទៅវាមាននៃមានប្រភពតកតងគ្នាការទី4នេះមានន័យ3សំធំធំន័យទី1គឺនាមបាទន័យន័យទី2កិរិយាន័យទី3ក៏ជាកិរិយាដែរបាទវាមានប្រភពមកពីពាក្យបាលីសំស្ក្រឹតការយៈបាទករយៈហើយផ្សេងអញ្ចឹងមានន័យថាកិច្ចឬអំពើដែលត្រូវធ្វើឧទាហរណ៍មួយធ្វើការអ្វីក៏ដោយកាន់ការអ្វីក៏ដោយតោងតែតាំងចិត្តថាឲ្យធ្វើឲ្យហើយឲ្យសម្រេចកុំលេះលោះទុកការងារចោលកណ្ដាលទីទើបគេទទួលស្គាល់ថាយើងជាអ្នកពូកែមែនមែនបាទពូកែគឺធ្វើការងារសមអញក៏ដោយបាទច្រើនតិចតែយើងធ្វើហើយយើងមិនមែនធ្វើអត់រៀបរយទេនឹងមកអ្នកពូកែឧទាហរណ៍ទី2បើគ្មានការអ្វីបន្តបន្តទៀតទេខ្ញុំសូមទៅមុនហើយបាទនៅក្នុងអត្ថន័យទី2អញ្ចឹងការហ្នឹងគឺនិយាយកាត់អំពីពាក្យនៅថាកាត់ពីពាក្យការពារយើងចាញ់ពាក្យពីបន្ថែមមានន័យថាបាត់បាំងរៀរាំងរៀខត់ខាក់ខត់ខាំងអីខត់ខាំងពីបងខាំងសັດកំណត់អ្វីមួយឧទាហរណ៍ការមិនឲ្យសត្រូវចូលមកការយើងរងរបៀបថាអញ្ចឹងឬក៏នៃពាក្យខ្លីគឺការខ្លួនឧទាហរណ៍ទី2មេមាន់ការកូនមិនថាវាការពារកូនវាក្បាំងកូនវាបាំងពីសត្វខ្លែងដែលហើរចុះពីអាយដលអាកាសការទី3ជាកិរិយាដែរដូចនឹងការទី2វាទំនងជាកាត់ពីពាក្យរៀបការបាទយើងនិយាយយល់ហើយយើងប្រើពាក្យការទៅគឺរៀបចំកិច្ចវិវាហមង្គលបាទពីពាក្យនៃទី2មីខវាស្តៀងគ្នាទេផ្សំគុំបុរសនិងស្ត្រីនិងបាទដូចជាលើសអសសមួយបាទលើសលុបមិនអស់បុរសនិងស្ត្រីឲ្យបានគ្នាជាគូស្វាមីភរិយាឧទាហរណ៍ពួកយើងចាស់ចាស់មិនការឲ្យគុំនិចបានបើក្មេងក្មេងត្រូវរើគ្នាហើយបាទត្រូវរើគ្នាហើយមិនការមិនថាមិនរៀបការនៃទីកើចូលរួមពិធីមង្គលការជួនកាលយើងនិយាយអញ្ចឹងភាសាយើងនិយាយយើងយល់មកខ្ញុំទៅការក្មួយគាត់បាត់ហើយបាទអញ្ចឹងនៃរបស់រៀបការប៉ុន្តែមិនទៅរៀបការគេទេគឺទៅចូលរួមពិធីមង្គលការយើងចូលទៅនៃពាក្យការទី5ជានាមពាក្យសម្រាប់ដាក់ខាងដើមពាក្យឬហៅជាសព្ទសម្រាប់ដាក់ខាងដើមពាក្យដែលជាកិរិយាសព្ទផ្សេងៗដើម្បីធ្វើឲ្យទៅជានាមសព្ទដូចជាសំភះកិរិយាសព្ទទៅឲ្យជាយើងចង់ប្រើជំនាញមកសាប់ត្រូវការពាក្យជំនាញមកសាប់យើងថែមការទៅការសំពះអញ្ចឹងជំនាញមកសាប់ទិញទៅជាការទុំការទិញបាទសំទោសហូប
ទៅជាការហូបចឹងយើងបានពាក្យថ្មីដែលជានាមនាមសព្ទជាដើមចុងក្រោយគេការនាមបាទមកពាក្យសង្ស្គតបាលីកាណៈបាទកាណៈខ្ញុំគាត់ថាអាចទេបាទមិនចេះជាបាលីបែបឥណ្ឌាទេរឿងហេតុដំណើរឧទាហរណ៍មួយថ្ងៃនេះមិនមានសក្តីរីកាផ្សេងទេបាទបើថាមិនមានសក្តីរីរឿងហេតុឬក៏ដំណើរផ្សេងទេឧទាហរណ៍ពីរតោះការហើយឯងបាទឧទាហរណ៍3យីគេឈរជុំជុំគ្នាហ្នឹងមានការអីហ្នឹងបាទការអីហ្នឹងបាទស្ដាប់សំដីសំដីសងទូនណាគាត់មិនឧទាហរណ៍កន្លែងហ្នឹងដែរយីគេឈរជុំជុំគ្នាជុំជុំគ្នាហ្នឹងមានការអីហ្នឹងបាទអរគុណអញ្ចឹងការអានពាក្យសូដូចសតិសាស្ត្របានចាប់មកដល់ទីបញ្ចប់ហើយអញ្ចឹងយើងសង្ឃឹមជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណដល់ការខិតខំស្ដាប់ការអានរបស់ខ្ញុំបាទយើងជួបគ្នានៅវីដេអូក្រោយ។